បើមនុស្សយើងមានអាយុត្រឹមតែ70ឆ្នាំយើងក៏មាន10ឆ្នាំតែ7ដងប៉ុណ្ណោះបើមនុស្សយើងមានអាយុត្រឹមតែ70ឆ្នាំយើងក៏មាន10ឆ្នាំតែ7ដងប៉ុណ្ណោះ1 10ឆ្នាំដំងចាយអស់ជាមួយភាពមិនងខ្យល់2 10ឆ្នាំបន្តពចាយអស់ជាមួយការសិក្សារៀនសូត្រ3 10ឆ្នាំបន្តពចាយអស់ជាមួយការធ្វើការនិងការប្រើជីវិត4 10ឆ្នាំបន្តពចាយអស់ជាមួយការកសាងឋានៈនិងគ្រួសារ5 10ឆ្នាំបន្តពចាយអស់ជាមួយការថែរក្សាអវយវ័យដែលរកបានមក6 10ឆ្នាំបន្តពចាយអស់ជាមួយការមើលថែសុខភាព ផ្លូវកាយនិងផ្លូវចិត្តឲ្យនៅរឹងប៉ឹង7 10ឆ្នាំបន្តចាយអស់ជាមួយការដាក់ចុះគ្រប់យ៉ាងនិងរងចាំថ្ងៃចុងក្រោយក្រៅពីទំនួលខុសត្រូវផ្សេងផ្សេងអ្នកមានពេលវេលាមិនដល់30%ទេជារបស់ខ្លួនឯងដូច្នេះសូមប្រាវีឲ្យបានសុបាយនៅពេលដែលអ្នកស្ដាប់ចំណុចខាងក្រោមនេះឲ្យចប់ អ្នកនឹងងាកមកស្រឡាញ់ខ្លួនឯង1มันឈឺប៉ុន្តែត្រូវមើលថែ2มันស្រេចប៉ុន្តែក៏ត្រូវតែផឹកទឹក3មានផលក៏ត្រូវចេះធ្វើចាញ់4មានអំណាចក៏ត្រូវចេះដាក់ខ្លួន5มันហត់នឿយប៉ុន្តែក៏ត្រូវតែសម្រាក6มันមានទ្រពច្រានប៉ុន្តែក៏ត្រូវចេះស្កប់ស្កល់ 7មានធុរៈច្រើនយ៉ាងណាក៏ត្រូវចេះស្គាល់ពេលសម្រាប់ដាស់តឿនខ្លួនឯងឲ្យបានច្រើនថាជីវិតសែនខ្លីណាស់សូមបំពេញតួនាទីជាមដាយឪពុកប្តីប្រពន្ធបងប្អូននិងមិត្តភ័ក្តិល្អបន្តទៀតនៅពេលនៅជាមួយគ្នាសូមកុំឆាប់ខឹងគ្នាងាយងាយពេកជីវិតមនុស្សយើងនឹងមាន10ឆ្នាំมันច្រើនដងប៉ុន្មានទេដូច្នេះ សុំប្រើ10ឆ្នាំទាំង7ដងរបស់យើងឲ្យមានតម្លៃបើពេលវេលានៅមានសុំអ្នកចែករំលែកសេចក្តីស្រឡាញ់ទៅមនុស្សដែលនៅជុំវិញខ្លួនប្រធានបតបើមនុស្សយើងមានអាយុត្រឹមតែ70ឆ្នាំយើងក៏មាន10ឆ្នាំតែ7ដងប៉ុណ្ណោះយើងស្ដាប់ដំបងដោយយើងសង្វេកណាស់សង្វេកណឹកថាជីវិតដែលយើងចាយម្ដងបន្តិចម្ដងបន្តិច ហ like ើយក៏បាត់បង់ទៅដោយមិនដឹងខ្លួនព្រះសមាសម្ពុទ្ធទ្រង់ត្រាស់ប្រកាសសម្ដែងថាអច្ចយន្តិមហោរត្តាមេជីវិតັງឧបរុជ្ជតិខយតិមច្ចានังកន្នទីណังវេឧបតកੰងយុបនឹងថ្ងៃចេះតែគន្លងទៅជីវិតរមែងអស់ទៅអាយុរបស់สัตว์រមែងស្លាប់ទៅប្រៀបដូចជាទឹកស្ទឹងរិញទៅរិញទៅក៏យ៉ាងនោះដែរជាការពិតណាស់យុបនឹងថ្ងៃមិនដែលនៅរីរុងអែអងជាចាំបគលណាមួយឡើយ ក៏ឡងពីយប់មួយទៅយប់មួយទៀតកន្លងពីថ្ងៃមួយទៅថ្ងៃមួយទៀតកន្លងពីសប្តាហ៍មួយទៅសប្តាហ៍មួយទៀតកន្លងពីខែមួយទៅខែមួយទៀតកន្លងពីឆ្នាំមួយទៅឆ្នាំមួយទៀតជាមួយគ្នានោះជីវិតយើងកាន់តែខិតជិតលុំចូលទៅកាន់អំណាចនៃសេចក្តីស្លាប់គឺថារុញមិនបានច្រានមិនបាយកែមិនបានកាត់មិនដាច់គេចមិនរួចអំពីសេចក្តីស្លាប់ឡើយដូច្នេះហើយ ប្រសិនបើយើងមានអាយុត្រឹមតែ70ឆ្នាំយើងក៏មាន10ឆ្នាំតែ7ដងប៉ុណ្ណោះហើយ10ឆ្នាំដំបូងយើងច່າຍអស់ជាមួយនឹងភាពមិនដឹងខ្សោយជាការប៉ັດណាស់តាំងពីតូចងាងាមកគឺយើងអាចបានដឹងអវ័យតลอดតែសោះ1ឆ្នាំ2ឆ្នាំ3ឆ្នាំ4ឆ្នាំឬក៏5ឆ្នាំជូនការរហូតដល់យើងមានវ័យរហូតដល់30 40 50 60ឆ្នាំ យើងនឹងផ្លេចកាលយើងអាយុ5ឆ្នាំនោះបានធ្វើឲ្យໄວខ្លះហេតុដូច្នេះ10ឆ្នាំដំបូងនេះគឺយើងស្ទើតែផ្លេចអស់ថានឹងបានធ្វើឲ្យໄວខ្លះក៏ប៉ុន្តែសម័យបច្ចុប្បន្ននេះពកម្ដាយច្រើនបញ្ជូនកូនឲ្យទៅសាលារៀនក្នុងខ្ទង់អាយុត្រឹម5ឆ្នាំអាចថាអាចដឹងក្រុនបើក៏ប៉ុន្តែក្នុងប្រធានបទនេះយើងកំណត់ថា10ឆ្នាំដំបូងនេះចាយអស់ជាមួយនឹងភាពមិនដឹងខ្សោយចំណែក 10ឆ្នាំបន្ទាប់ចាយអស់ជាមួយនឹងការសិក្សារៀនសូត្រដូច្នោះចាប់តាំងពីអាយុ10ឆ្នាំឡើងទៅអាយុ20ឆ្នាំពេលនេះហើយគឺជាពេលដែលយើងត្រូវរៀនត្រូវក្រេបយកចំណេះវិជ្ជាឲ្យបានល្អប្រសើរប្រឹងប្រែងដោយមិនរាថយនោះឡើយតស៊ូពុះពីគ្រប់ឧបសគ្គដើម្បីឲ្យការសិក្សារៀនសូត្ររបស់យើងមានលទ្ធផលល្អប្រសើរនេះទី2 3-10ឆ្នាំបន្តពចៃអស់ជាមួយនឹងការធ្វើការនិងការប្រើជីវិតមានន័យថាចាប់ពីអាយុ20ឆ្នាំទៅ30ឆ្នាំជាពេលវេលាដែលយើងត្រូវធ្វើការនឹងការប្រើជីវិតស្គាល់គ្រប់រសជាតិលវិញជួចចត់កំសត់វេទនាកំព្រាអាកាព្រោះថាជីវិតដែលបានកើតមកនៅលើភពផែនដីនេះមិនមែនជាការងាយស្រួលនោះទេវាតាំងតែជួបអุปសគ្គ គ្រប់បែបយ៉ាងទាំងអស់ដូច្នេះពេលវេលារបស់មនុស្សក្នុងអាយុពី20ឆ្នាំទៅ30ឆ្នាំជាពេលវេលាមួយដែលត្រូវប្រឆាំងនិងឧបសគ្គគ្រប់បែបយ៉ាងតស៊ូពុះពៀវជាយាមគ្រប់បែបយ៉ាងដើម្បីឲ្យជីវិតល្អប្រសើរសម្រាប់ពេលអនាគតដូច្នេះការប្រាជីវិតជាមួយនឹងការធ្វើការនេះអាស្រ័យទៅលើអតកចរិត ចំណេះវិជ្ជារបស់យើងផងដែរទី4 10ឆ្នាំបន្តចាយអស់ជាមួយនឹងការកសាងឋានៈនិងគ្រួសារមានន័យថាអាយុពី30ឆ្នាំទៅ40ឆ្នាំជាពេលវេលាមួយដែលយើងត្រូវកសាងឋានៈនិងគ្រួសារឲ្យបានល្អប្រសើរមានផ្ទះសម្បែងកន្លែងនៅមានរົດយន្តសម្រាប់ជិះទៅធ្វើការឬក៏ទៅដើរលេងនិងមានគ្រួសារភរិយា កូនប្រុសកូនស្រីជាដើមទី5 10ឆ្នាំបន្តពូជចៃអស់ជាមួយនឹងការថែរក្សាអវយវ័យដែលរកបានមកមានន័យថាអាយុខ្ទង់ពី40ឆ្នាំទៅ50ឆ្នាំជាពេលវេលាដែលយើងថែរក្សាអវយវ័យដែលរកបានមក6 10ឆ្នាំបន្តពូជចៃអស់ជាមួយនឹងការមើលថែសុខភាពផ្លូវកាយនិងផ្លូវចិត្តឲ្យនៅរឹងប៉ឹងមានន័យថាអាយុខ្ទង់ពី50ឆ្នាំទៅ60ឆ្នាំ ជាព <indung> េលវេលាដែលយើងត្រូវថែរក្សាសុខភាពផ្លូវកាយឲ្យនៅរឹងប៉ឹងព្រមទាំងផ្លូវចិត្តផងដែរជូនកាលរឹងប៉ឹងតែផ្លូវកាយតែផ្លូវចិត្តមិនរឹងប៉ឹងក៏មិនល្អប្រសើរព្រោះវ័យយើង50ទៅ60ឆ្នាំតទៅហើយយើងត្រូវមានពេលទៅវត្តប្រតិបត្តិសមាធិសัลដូចជាថ្ងៃនេះថ្ងៃអបោសសត្វសัล សមាធិសល8សម្រាប់វ័យអាយុ50ទៅ60ឆ្នាំជាការល្អប្រសើរណាស់សម្រាប់បុគ្គលម្នាក់ម្នាក់7 10ឆ្នាំបន្តចែកអស់ជាមួយនឹងការដាក់ចុះក្រុមយ៉ាងនិងរួមចាំថ្ងៃចុងក្រោយមានន័យថារកផ្លូវស្ងប់សម្រាប់ឆាកជីវិតរបស់យើងណាត់ថិសន្តិបរង្សុខังពុំមានសេចក្តីសោកដតៃក្រៅអំពីសេចក្តីស្ងប់ឡើយដូច្នេះយើងត្រូវស្ដាប់ព្រះធរអប់រំចាត់ ឲ្យបានញឹកញាប់ត្រូវមានសលធរក្នុងខ្លួនឲ្យបានខ្ពស់មានសច្ចៈខន្តីកតញ្ញូខ្ជាប់ខ្ជួននៅក្នុងខ្លួនជនិចនិរន្តតរៀងទៅខ្ញុំបកកណាខ្ញុំបាទសូមចែករំលែកអំពីប្រធានបတ်បើមនុស្សយើងមានអាយុត្រឹមតែ70ឆ្នាំយើងក៏មាន10ឆ្នាំត្រឹមតែ7ដងប៉ុណ្ណោះក៏សនមតថាចាប់ដោយសង្ខេបមានការលឿនលោ ខុសឆ្គងយ៉ាងណាក៏សំខាន់តៃអភ័យទោសុំប្រគេននឹងជูนបន់កុសលសូមអនុមោទនី